បាទសួស្តីបាទបងប្អូនអរគ្នាបាទជាពិសេសបងប្អូនសិស្សានុសិស្សជាទីរាប់អានបាទជួបគ្នាសាជាថ្មីទៀតហើយបាទនៅមេរៀនunit 18ដែរតែ lesson 3បាទបាទអញ្ចឹងទេកុំឲ្យខាត់ពេលបាទយើងចូលទៅក្នុងវីដេអូមេរៀនទាំងអស់គ្នាបាទនេះបងប្អូនមើល unit 18 reading បាទ lesson 3 meet Hussein Niksat បាទបងប្អូនស្គាល់តែអាលីបាទនេះគឺជាបងប្រុសរបស់អាលីគឺ Hussein Niksat បាទនេះគឺជាបងប្រុសរបស់អាលីបាទនេះជាលោក Niksat បាទអញ្ចឹងក្នុងរូបភាពនេះគឺបងប្រុសអាលីនឹងគាត់និយាយប្រាប់គាត់ណែនាំខ្លួនគាត់ណាបាទថាគាត់ជាអ្នកណាអីបាទអញ្ចឹងយើងមើលពាក្យពិបាកនៅក្នុង reading របស់យើងអំណានរបស់យើងសិនបាទ half បាទពាក្យ half ទៅនេះប្រែថាកន្លះណាបងប្អូនបាទ half កន្លះបាទ very strong បងប្អូនចេះទេបាទ strong បាទប្រែថាខ្លាំងបាទ smart គឺយើងចេះហើយ smart ណាបាទ teacher say homework បងប្អូនចេះហើយណាបាទនេះកន្លែងពាក្យ pay attention បាទ pay attention to បាទពាក្យវាបាទជាពាក្យជា clear ចេះទៅបាទបងប្អូនចំណាំវា pay attention to ប្រែថាយកចិត្តទុកដាក់បាទយកចិត្តទុកដាក់ណាបាទ pay attention to អ្នកណាអញ្ចឹងទៅបាទ all the time add បាទ add កន្លែងទៅនេះប្រែថាបូកបាទដូចមេលេខណាដូចថាបូកបាទ add subtract ដក subtract បាទយើងអានអាចខ្លះយើងអានថា subtract បាន subtract បាទប្រែថាដកបូកដក multiply បាទ multiply គុណបាទ divide ប្រែថាចែកបាទអញ្ចឹង add subtract multiply and divide អា Farsi នេះគឺជាឈ្មោះភាសា Farsi ទេណាបងប្អូនភាសារបស់ជនជាតិអ៊ីរ៉ាក់គេហៅ Farsi មិនដឹងនិយាយមិនអីខ្ញុំក៏អត់ដឹងដែរបងប្អូនណាបាទអញ្ចឹងហៅថាភាសា Farsi បាទឈ្មោះភាសាគេ heroes នេះវាជាពហុវចនៈអញ្ចឹងពាក្យវាអត់មាន es ទេ hero នេះប្រែថាវីរៈបុរសបាទ country នេះគឺប្រទេសហ្នឹងហើយបាទ famous យើងចេះហើយណាល្បីល្បាញ build កន្លែងនេះយើងប្រែថាកសាងណាបងប្អូនបាទ build កសាង road ផ្លូវថ្នល់ bridge អានេះ bridges បាទ span បាទតែណាបាទ string បាទពាក្យ string នេះប្រែថាចម្លែកបាទ string ចម្លែកអានេះអានថា Martian ណាបងប្អូននេះពាក្យនេះ Martian នេះប្រែមនុស្សភពផ្កាយបាទមនុស្សមកពីភពផ្កាយហ្នឹងបាទ ice cream vendor នេះប្រែអ្នកលក់បាទ ice cream vendor ប្រែអ្នកលក់ការ៉េមកៃហ្នឹងបាទអ្នកលក់ការ៉េបាទ secret agent យើងចេះហើយណាបាទបាទនេះ sit still បាទ sit still បាទ sit still ប្រែថាអង្គុយអត់ស្ងៀមបាទចាំដល់ពេលយើងប្រែយកអត្ថន័យចាំយើងកែសម្រួលទៅនេះទៀតបាទ sit ប្រែថាអង្គុយ still នៅនឹងអង្គុយនៅស្ងៀមអញ្ចឹងណាបាទ forget បាទពាក្យ forget នេះអត់មាន t ing ទេព្រោះពាក្យ forget នេះនៅពេលដែលបង្កើតបច្ចុប្បន្នកាលកំពុងបន្តហ្នឹងគេថែម t មួយទៀតបាទ ពាក្យវាដើមគឺ forget នេះគឺប្រែភ្លេចបាទ fall បាទ fault ប្រែថាកំហុសបងប្អូនណាបាទ hate នេះប្រែថាស្អប់ favorite បាទពាក្យ favorite នេះប្រែថាដែលចូលចិត្តណាបាទដូចថា father's favorite father favorite ប្រែថាកូនសំណប់អីចឹងទៅនេះ I am ឬក៏ I'm father's favorite បាទខ្ញុំគឺជាកូនសំណប់របស់ប៉ាអញ្ចឹងណាបាទណាទៀតបងប្អូនបាទពាក្យ crazy បងប្អូនចេះហើយបាទឈួតឡប់បាទអញ្ចឹងពួកយើងអានតែម្ដងទៅបាទព្រោះពាក្យពិបាកវារៀងច្រើនគួរសមដែរក្នុង reading នេះអំណាននេះណាបងប្អូនបាទ
Chẳng nhưng anh này meet Hussein Nixat bạn chẳng nè Hussein ấy còn vậy tha you know my brother Ali but you don't know me I am Hussein M. Nixat I'm 9.5 I am very strong for my age and I'm very smart in school all my teachers say so I do my homework and I pay attention to my teachers I like books I read all the time I can add subtract multiply and divide I can read and write English and Farsi and I know all about the heroes of my country I am going to be famous too I am going to build cities and roads and bridges and everything Ali is a strange kid he sings everything is a Martian and ice cream vendors are secret agents. Why does he eat ice cream all the time? Sometimes I think father is right. Ali acts like a child all the time. He never could sit still. He doesn't listen to anyone. He's forgetting Farsi too. What is he going to do next year in Iran? Ali hates me. It's not my fault. He hates me because I'm bigger and smarter. And I'm father's favorite. Father doesn't say that, of course, but I know it. And Ali knows it too. But Ali's okay, really. Sure, sometimes he does crazy things, but he's not a bad kid. បានចឹងបងប្អូនអាចត្រៀមខ្លួនប្រែណោះបងប្អូនបាទអានទៅយ៉ាងម៉េចដែរបាទទន់ទេហើយពាក្យច្រើនទេបាទក្នុងអត្ថបទមេរៀននេះបាទបាទអញ្ចឹងបងប្អូនយើងចាប់ផ្ដើមប្រែតែម្ដងទៅបាទ Meet Hussein Nixat នេះគឺចង់និយាយថាយើងជួបជាមួយនឹង Hussein Nixat ណាបាទ You know my brother Ali but you don't know me ថាលោកអ្នកស្គាល់ប្អូនប្រុសរបស់ខ្ញុំ Ali ហើយប៉ុន្តែលោកអ្នកអត់ស្គាល់ខ្ញុំទេ I am Hussein M. Nixat ខ្ញុំឈ្មោះ Hussein M. Nixat I'm 9.5 ថាខ្ញុំអាយុ9ឆ្នាំកន្លះ I am very strong for my age បាទខ្ញុំធំហើយណាបាទអាយុប៉ុណ្ណឹងគឺធំហើយសម្រាប់ខ្ញុំហ្នឹងបាទមានន័យថាខ្ញុំខ្លាំងសម្រាប់អាយុរបស់ខ្ញុំមានន័យថាគាត់ធំហើយណាបាទអាយុ9ឆ្នាំនោះគាត់ធំហើយគាត់ដឹងហើយណា And I'm very smart in school ហើយខ្ញុំឆ្លាតណាស់ក្នុងសាលារៀន All my teachers say so គ្រូរបស់ខ្ញុំទាំងអស់ក៏និយាយអញ្ចឹងដែរ I do my homework and I pay attention to my teachers ខ្ញុំធ្វើលំហាត់កិច្ចការនៅផ្ទះបាទ homework បាទខ្ញុំធ្វើកិច្ចការនៅផ្ទះរបស់ខ្ញុំហើយខ្ញុំយកចិត្តទុកដាក់ចំពោះគ្រូទាំងអស់របស់ខ្ញុំ I like books ខ្ញុំចូលចិត្តអានសៀវភៅ I read all the time ខ្ញុំអានគ្រប់ពេលទាំងអស់បាទពេលណាក៏អានដែរសៀវភៅហ្នឹងបាទណា I can add subtract multiply and divide I can read and write English and Farsi and I know all about the heroes of my country អញ្ចឹងខ្ញុំអាចបូកលេខដកលេខគុណហើយនឹងចែកខ្ញុំចេះអាននិងសរសេរភាសាអង់គ្លេសហើយនឹងភាសា Farsi ហើយខ្ញុំស្គាល់វីរបុរសនៅក្នុងប្រទេសរបស់ខ្ញុំទាំងអស់ I am going to be famous too ខ្ញុំនឹងក្លាយជាអ្នកល្បីផងដែរ I am going to build city and roads and bridges and everything តែខ្ញុំនឹងកសាងទីក្រុងកសាងផ្លូវថ្នល់កសាងស្ពានកសាងគ្រប់យ៉ាងទាំងអស់ Ali is a strange kid Ali គឺជាក្មេងដែលចម្លែក He thinks everyone is a Martian and ice cream vendors are secret agents គាត់គិតថាអ្នកគ្រប់គ្នានឹងគឺជាអ្នកដែលមកពិភពផ្កាយគឺជាអ្នកដែលអ្នកហើយអ្នកលក់ក្រែមកៃហ្នឹងសិតតែជាភ
ភ្នាក់ងារសម្ងាត់ Why does he eat ice cream all the time តែហេតុអីបានគាត់ញ៉ាំការៀមគ្រប់ពេលអញ្ចឹងពេលណាក៏ញ៉ាំដែរបាទ all the time ហេតុអីគាត់ញ៉ាំការៀមពេលគ្រប់ពេលអញ្ចឹងរាល់ពេលណាបាទ Sometimes I think father is right ជួនកាលខ្ញុំក៏គិតថាលោកប៉ាឬក៏ពុកគាត់និយាយត្រឹមត្រូវដែរ Ali acts like a child all the time Ali តែងតែធ្វើចរិតដូចក្មេងគ្រប់ពេលអញ្ចឹង He never could sit still ថាគេមិនដែលនៅស្ងៀមទេបាទ sit still មានន័យថាអង្គុយនៅនឹងមួយកន្លែងអញ្ចឹង He never could sit still ថាគេមិនដែលអង្គុយនៅស្ងៀមទេគេមិនដែលនៅស្ងៀមទេ He doesn't listen to anyone ហើយគេក៏មិនសូវដែលស្ដាប់អ្នកណាដែរ He's forgetting Farsi too ហើយគេក៏កំពុងតែបំភ្លេចភាសា Farsi ផងដែរ What is he going to do next year in Iran តើគេនឹងធ្វើអីឆ្នាំក្រោយហ្នឹងនៅអ៊ីរ៉ានអ៊ីរ៉ាក់ណាអ៊ីរ៉ង់បាទអ៊ីរ៉ានអ៊ីរ៉ង់បាទ Ali hates me Ali គេមិនចូលចិត្តខ្ញុំមានតែស្អប់ខ្ញុំ It's not my fault ថាវាមិនមែនជាកំហុសរបស់ខ្ញុំទេ He hates me because I'm bigger and smarter and I'm father's favorite Ali ស្អប់ខ្ញុំវាមិនមែនជាកំហុសរបស់ខ្ញុំទេគេស្អប់ខ្ញុំដោយសារតែខ្ញុំនោះធំជាងហើយនឹងស្មាតនឹងឆ្លាតជាងគេហើយខ្ញុំក៏ជាសំណប់ចិត្តរបស់ប៉ាដែរយ៉ាងនិយាយថាកូនសំណប់ណាបាទ Father doesn't say that of course but I know it ប៉ាក៏មិនដែលនិយាយរឿងនឹងទេមិនដែលនិយាយថាគាត់នេះជាកូនសំណប់របស់គាត់ណារបស់ប៉ាណាតែគាត់មិនដែលនិយាយអញ្ចឹងទេប៉ុន្តែខ្ញុំដឹង and Ali knows it too ហើយ Ali ក៏ដឹងរឿងនឹងដែរដឹងថាប៉ាស្រឡាញ់ Hussein នេះ Hussein នេះណាបាទ but Ali is okay really ប៉ុន្តែ Ali មិនអីទេ sure sometimes he does crazy thing but he's not a bad kid តែប្រកាសហើយពេលខ្លះនោះអាលីគាត់ធ្វើរឿងឈួតឡប់ដែរធ្វើរឿងមិនល្អអញ្ចឹងណាបាទមិនត្រឹមត្រូវអញ្ចឹងរឿងឈួតប៉ុន្តែគាត់មិនមែនជាក្មេងអាក្រក់ទេបាទគឺក្នុងអត្ថបទរបស់យើងគឺមានតែប៉ុណ្្នឹងឯងបាទបងប្អូនយ៉ាងម៉េចដែរបាទតាមទាន់ទេហើយការប្រែនោះយ៉ាងម៉េចលឿនពេកយឺតពេកឬក៏យ៉ាងណាបាទបើមានចម្ងល់អីបងប្អូនសូម comment មកក្នុងវីដេអូនេះមកបាទខ្ញុំនឹងឆ្លើយតបទៅតាមអ្វីដែលខ្ញុំអាចធ្វើទៅបានបាទអរគុណបាទសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់បាទសម្រាប់ពេលនេះខ្ញុំបាទស៊ីថាសូមអរគុណសូមជម្រាបលាបាទ